នេះអត់ដល់ឡេតហ្គេមចឹងបដ ாய் ប្រយស្បងតែអីប៉ណ្ណេះខ្រាន់ម៉ាទៅមកទទួលយកមែនវាមិនណល់ណាស់ណាទេប៉ណ្ណេះមកអូខេ early game គាត់ប្រមាថក្នុងការលេងដោយសារ CU ស៊ូនគាត់ចាប់ដើមទៀតបាទប៉ុន្តែនេះប៉ាធីម5ចុងក្រោយហ្នឹងធ្ងន់បាទ 8k 9k ក្នុងការគ្រប់គ្រងផ្លូវហើយបុកអត់បុក3ផ្លូវទៀតសមុកបុកតាមីតអ្នកនែមើលនេះឡាននេះអត់បុក3ផ្លូវបុកតាមីតបុកលើយកត្រែតយកអីទៅយើងមិនគ្រូថែមទៀតយើងមានតែធំថែមទៀតចឹងណាគាត់កាត់បុកយកតាមមួយផ្លូវបាទលើនៅមានបុករហូតហើយបុកដល់ផ្ទះទៀតវាខាតនេះឡាននេះហើយឡាននេះគឺដូចឈ្នះហើយអូឡាននេះឈ្នះហើយឡាននេះគាត់ឈ្នះបុកបុកមួយផ្លូវសតឃើញអត់មានលោតតែអ្នកគ្នាមើលមាននៅលើនិយាយទៅប្រូគាត់ស្ទើរអាចំណុចរឿងការ control minion wave ហ្នឹងមែនតើអ្នកគ្នាគាត់បុកតែមួយផ្លូវហើយឡានផ្សេងអត់ចូលអាត្រេត1ត្រេត2ត្រេត3ត្រេត2អីអត់ព្រមយកអាហ្នឹងខ្ញុំនិយាយមែនគាត់អត់ព្រមចេះអាអូសឡានហ្នឹងចាំឲ្យលើមានបុកទៀតអត់ហ្នឹងកន្លែងហ្នឹងខាតប្រយនេះកន្លែងនេះគឺបុកស៊ីគាត់ fail មែនទទួលស្គាល់ថាគាត់ over position ខ្លួនឯងតែកន្លែងហ្នឹង flick គាត់ដឹងមុនណាកន្លែងហ្នឹងបើគេចាប់បាន flick គឺចាញ់កន្លែងហ្នឹងតោះមកទៀតកំហុសកាត់ឡើងនៅចំណុចខ្ញុំរៀងខែទេណាទៀតបើយើងមើលវានៅជួរនេះកន្លែងហ្នឹងឯងកំពុងតែកាត់រុនអ្នកផ្សេងកន្លែងណានេះដូចនៅ midland នេះគេដេញផ្ទុះទៅលើ flick គាត់សម្រាប់ចិត្តចូលកន្លែងហ្នឹងណាទេដូចគ្នាគាត់នៅឆ្ងាយពេកនេះគាត់នៅឆ្ងាយមែនទេ1 2 3នៅនេះទាំងអស់នេះអូ flick គាត់ចូលទៅបបសម្អល់មកដល់ចំពេលអាដែលសម្អល់ហ្នឹងខ្ញុំនិយាយតាមត្រង់ទៅ yes វាល្អតែយើងត្រូវចាំថាពេលយើងនៅកតាវងទីមេឃដែលវាចាញ់មកវាច្រើនហើយសំខាន់ណាថាថោខេមនេះវាបាំងទៀតវាច្រើនអញ្ចឹងទៅគាត់គួរតែយកអាសម្អល់សបាយបែកណាញ់វាចំណេញជាងនេះអត់ដឹងអីដាច់សម្អល់បាត់ហើយនៅមានទីមេឃពីណាមកគប់អូតូម៉ាតចូលហើយគាត់លោតចូលទៀតនេះចាំមើលលោតចូលផ្លឹបទៅដល់កតាវងមកសាទៀតតែខ្ញុំនិយាយពេលណាដែលយើងឈរនៅកតាវងភីរយទីមេឃដែលចូលមកយើងគឺច្រើនយកតែបដ ாய் ទៅហេ fail 100% គឺ fail ហ្មងខ្ញុំនិយាយមែនអត់មានថាអត់ fail ទេគឺ fail យកហ្មងហេរ៉ូឈ្នះគេណាតែលែត្រូវ fail ខាតបាត់ហើយអញ្ចឹងគេសភាដល់ណាពេលដល់ពេលវក់ពេកទៅទៅដល់ sub player ទៀតហើយអត់ថាឥឡូវយើងចូលមកលេងវិញសម្រាប់យើងយកបានជាមួយនឹងជ័យជំនះ2ទល់1មិនដែរតោះចុយធម្មតាហ៎វ៉ៃចុយធម្មតាវ៉ៃសមួរទេណាចុយតែថាចង់និយាយទៅកាន់ fan របស់យើងឲ្យព្រោះឯង fan យើងក៏ច្រើនណាស់ណាណាមានអត់មានអត់និយាយអីចឹងតោះនិយាយអអេតោះសុំមក clear មកឲ្យមានន័យមួយមកតោះតោះI'm back to get champion អេអាយ៉ាសាមកយក champion សុំឲ្យរនមិនមកអូយ៉យរនអីរនណាអូឌៀននិយាយលេងហ្នឹងណាអូខេអឺស្រីម៉ាទីស៊ី Hello guys ហើយតែឈោដុំរត់ឃើញសម្លបាំងងុតមិញក៏ចោលលីលើស្ដាប់គេសម្ភាសិនអូខេអឺ now I have question for you which team you want to match with I think CFU because they are the champion in WPL and then ព្រីម៉ាទីស៊ីគេចង់ប៉ះ CFU របស់នេះអូសុំសម្លេងហើយស្រីម៉ាទីស៊ី1អូខេអរគុណច្រើន Good luck guys ជួបគ្នាស្រីអេកូនោះនេះចង់ឥឡូវនេះកុំមកខាប់ពេកទេអានស្រីអេកូឬក៏ធីមលីគ្វីដ Caster ទាំង3ឬអូអស់ត្រឹមហ្នឹងណាវ៉ាវយើទៅអាយ៉ាអាយ៉ា MVP កុំបានទៅលើ Back to back MVP បាទជួយនឹងការប្រកួតក្រាពីគាត់ចៃទុកតែមួយប្រកួតទាំងបាន2 MVP ហើយឥឡូវដូចយាយជាមួយនឹង flick នេះមកពី team mac តែដូចមនុស្សថ្មីមួយយាយបាទមកពី game ការទទួលបានជ័យជំនះរបស់ CU Sun គឺ flick ទទួលបានជាមួយនឹង MVP ទាំង2 game តែម្ដងនៅក្នុង game មួយនេះបាទអញ្ចឹងយើងក៏បានឃើញដែរជាមួយនឹង KDA របស់គាត់6-2នឹងអាស៊ី7គ្រប់មនុស្ស737 participation គឺ 76% បាទអញ្ចឹងគឺ damage ច្រើនខ្លាំងមែនទែនអញ្ចឹងយើងក៏លេងមកមើលជាមួយនឹងវីដេអូ highlight នៅក្នុង game ទី3ស្ដាយត្រាស់របស់ Pro Sport ត្រាស់នេះល្អសម្រាប់គាត់ដែរ ultimate 2ឃើញមែនស្ដាយត្រាស់របស់ Pro Sport ទូស្គាល់ថា gameplay សាច់ game របស់ season គាត់ល្អខ្លាំងហើយត្រាស់ហ្នឹងគឺធ្វើឲ្យគាត់លេងខ្លាំងនៅ early និង mid game មែនតែចូលទៅដល់ late គឺជា game របស់គាត់តែខ្ញុំវិភាគចុងក្រោយហ្មងណា team fight ចុងក្រោយមិញគឺជាកំហុសរបស់គេហៅថាចាញ់
game tranh team fight របស់ CSU ខ្ញុំបងឥឡូវវិភាសាឡើងវិញតើលោកគ្នាយើងអត់បានមកមើលចាប់ដំណុំឡើងណានេះបើគេវិចស្អើណាក៏បានដែរគេវិចចំណេះគាត់ត្រូវតាមបង្ខំចិត្តគេវិចអីនេះឡើងមិនឡើងនេះទីនេះនេះពួកគេមិនទាន់ពេញម្ដងទៀតទេ team fight អត់ទេឡើងនេះឡើង boxy fail ឡើងទៅពេលគេនេះគឺគាត់លោឈៀងឡើងទេជាមួយ sorry flick fight ឆ្លើយទៅពេលបាត់បើជាមួយ pp នេះគ្នារូបចាប់ចាប់ចាប់ឡើងនេះចាប់តោះនេះសារ៉ារ៉ាគាត់ណាធូកទីអាយ៉ាលោឈន់ fight flick នេះឡើងនេះសារ៉ារ៉ាគាត់ណាប៉ាច់ក៏ចូលវាយយល់ទេអឺ Felix គាត់ចោអត់ខុសទេតែបាំងងឹតចោស្មៅចោទៅកវីជាប់ស្តាន់ម៉ែដេមេចនៅក្នុងហ្នឹងព្រឹកដាច់ស្មៅបាត់គេអត់បាត់ស្មៅរបស់បាំងងឹតបាត់ហើយអញ្ចឹងលេងមាន physical damage ធំមកហើយទី1មួយទៅ3ប៉ងគប់ត្រូវអឺ super red ម៉ែលោតចោកណ្ដាលវងលោតចោកណ្ដាលវងអ្នកនេះមក play តែលាយដូចអំបិលទឹកផ្លឹបបាត់បាត់ super red បាត់បាត់ physical damage ទី2អញ្ចឹងបច្ចុប្បន្នកាលបាំងងឹតក៏អត់មាន super red ក៏អត់មានសោ PP សែហ្នឹង Felix មាន damage ពីណាមកទៅវាយគេអ្នកនេះចឹងគេខៃឯងកន្លែងនេះគេខៃឯងដូរគ្នាប៉ះដៃគ្នាចិញ្ចោចិញ្ចោដូច WWE Tag Team Champion ចឹងឃើញអត់គេចែកគ្នាវាយផ្សេងផ្សេងនេះអត់ឃើញខាតអត់មួយ Team Fight នេះគឺបដូរចោវិស្នារបស់ខ្លួនឯងចឹងមកអូយ Spot តែប៉ះខ្ញុំមិនបានកាន់ជើងខាងណានេះគ្រាន់ជាការវិភាគទេត្រាស់របស់ Pro Esports ចូលដល់កម្រិតនេះគឺជាត្រាស់របស់គាត់ហើយ gameplay ជាសាច់ game របស់គាត់ early game គឺទទួលស្គាល់ថាគឺជា game របស់ CSU យល់មក CSU គាត់ធ្វើបានល្អនៅ early game ប៉ុន្តែដល់ឃើញអាចមុន team fight នឹងមួយគាត់ចាប់ដើមដឹងថាខ្លួនឯងប្រហាក់លេងប៉ុន្តែវាជាយុទ្ធសាស្ត្រល្អមួយដែរដែលគាត់ធ្វើការ bait មិនដឹងថាវាជាយុទ្ធសាស្ត្រឬក៏ជាការលេងខុសខ្លួនឯងពីខាង Pro Esports ដែរព្រោះតែសារបើសិនជាក្រុម CSU មិញគឺជាការរៀបមួយនោះគឺវាល្អប៉ុន្តែគាត់ចូលជ្រៅចំអត់ដុំដុំធំណាស់គេនៅជុំវិញ5នាក់យើងតែចូលកដាវងហ្នឹងគឺគាត់គាត់លោតមកភឹបឃើញនឹងមួយកដាវងវាយមុនគេយមក Back to back MVP បាត់អ្នកជេប្រាប់ហើយមិនជឿប្រាប់ថាកំពុងរភៃហើយតើអី Pro Esports គាត់ល្អប៉ុណ្ណាគាត់នៅស្ទើរ LED game របស់គាត់នឹងចាំមើល Pro Esports គាត់មានចំណុច3គាត់ស្ទើរទី1 LED game ទី2 Team Fight LED gameទី3ការ control ទៅលើ minion push បានន័យថាការ control minion ទៅលើ land នីមួយៗហ្នឹងដើម្បីឲ្យវារុញទៅយើងយកចំណាញ់បុក land ណាយក trap យកអីដើម្បីយើងទាញ goal ឲ្យចូលសេដ្ឋកិច្ចយើងអញ្ចឹងគាត់ស្ទើរចំណុច3ចំណុចហ្នឹងហ៎ហើយតែ CSU នេះបើសប្តាហ៍ក្រោយមកទៅអេថ្ងៃស្អែកមាន CSU ណាមែនអឺស្អែកមាន CSU ទៀតស្អែកកាន់តែខ្លាំងស្អែកកាន់តែខ្លាំងយមស្អែកប៉ះមួយដាក់ក្រៃ holy moly ណងឯងដល់គ្នាជំរឿថាបាំងងុតគាត់ចូលទៅត្រូវគាត់ចូលទៅគេវាយលីអាស្មោគាត់ហ្នឹងមក flat ទេហើយ super red ទៅចូលដែរចុះអាឃើញគ្នាចូលទៅអាលីដូចអំបិលតែទឹកឯងគាត់ថាខ្លួនឯងមិនមែនអំបិលតែគាត់ថាខ្លួនឯងជា score គាត់ចូលទៅអាលីដូច score ទៀត score តែទឹកទៀតណាមួយគាត់ត្រូវឲ្យបខំចិត្តភិកបាត់កុំអើយបាទអបសាតលក្រោយក្រុម C0 បងឯងមានណាគេរំពឹងដល់ទេតា CSU ឈ្នះ Pro Esports ជំនួយចឹងមកមានតា fan CSU នេះបើក្រៅពី fan CSU អ្នកដែលគាត់មើលសាច់ game នឹងវិភាគគូទាំងពីរគឺគេសុទ្ធតែទាយយក Pro Esports ឈ្នះបើមុននឹងមាន talent prediction អ្នកគ្នាមើលប្រកាសជា talent គេយកទាំងអស់ហ្មង talent គឺសុទ្ធតែ predict មកខ្ញុំទៅមើល talent prediction talent prediction ខ្ញុំគិតថាគេយកនេះទាំងអស់ហ្មងខ្ញុំគិតថាគេយកC0 ទាំងអស់មកហើយយក Pro Esports ទាំងអស់មកពី game គឺគាត់បែរថា2ណាស់បាត់ប្រតិកតាអស់ចុះគេលុបចោលនេះខូចបាទដែលធ្វើឲ្យគាត់អាចចាក់ទៅលើការខំបែរ Pro Esports 2នេះនេះគេឲ្យប្រតិកក្នុងនេះហ្នឹងហ្នឹងហើយអឺមានតែណាគេទាញរបស់ដែលយើងបានឃើញពីមាន C0 និង Pro Esports ណាម៉ណូមានម៉ណូអើមានតែម៉ណូយើងបានឃើញជាមួយនឹង Flick Flick គឺមនុស្សថ្មីហ្មងដូចខ្ញុំនិយាយតាំងពីដំបូងឆ្ងាយមានតែម៉ណូ Mac នេះមិនមែនជា Flick The Squad ហ្នឹងម៉េចទេ Flick ហ្នឹងម៉េចចាំមែនតាចុះស៊ីនៀងយកឯងគេលេងតែងពីបោះកណ្ដោចតិចតិចគ្នាបានលេងអាសាស៊ីនអាហ្នឹងមានម៉ណូប្រតិក0 Flick របស់ Flick អី Roger របស់ Flick ស៊ីនៀងយក0ដែរនេះស៊ីនៀងយក0ណែចឹង2 2ស្មើលុយសឹកទោះបីគាត់ចាញ់ level អឺ Caster MPL ខ្មែរយើងដូចជានេះឯងជប់ណាស់ណាស់ហើយចរាញ់មកស្លុត Band ដូចជា Rain មួយអីគេមានអារម្មណ៍ថា CSU បាត់បង់គ្រាប់ពេជ្រកម្ពុជាតែត្រូវបោតមកវិញជាមួយនឹងក្រុមពេជ្រហ្វីលីពីនវិញបាទចុះពេជ្រហ្វីលីពីនឥឡូវអញ្ចឹងអូនិចកំពុងតែផងមួយបាត់ចុយអត់មាន translate យ៉ាងបលាំងយងហានាប៊ីងគូរីវើស nice ម៉ែស្អីគេមកចូលមកអត់មាន translate ក៏
នេះអ្នកខ្ញុំ scroll ចុះមកនេះនេះ English caster all right and ching right but they did right and ching also that's why see you soon English caster យើងមើលទៅឃើញប៉ុណ្ណឹងយើង scroll មកនេះឃើញនេះខ្មែរនេះបាទជួយចាំបាទអូខេអ្នកនរគ្នាយើងក៏ឃើញនេះហ្នឹងមនុស្ស let game by all ហ្នឹងឥឡូវall let game bay វិញនិយាយទៅ pro គាត់ស្ទើរតែ3ចំណុចហ្នឹងដែលខ្ញុំនិយាយបើសិនជាគាត់អាចអភិវឌ្ឍខ្លួនឯងចំណុចហ្នឹងមែនណា the best pro e-sport version ខ្ញុំនិយាយមែននិយាយមែននិយាយមែនតែម្ដងអញ្ចឹងមើលគេសម្រាប់ manatee មិនមែនខ្ញុំសម្រាប់ដែរសិនហើយចាំយើងបន្ត live ពេលគូក្រោយចាំខ្ញុំមក stream ភាសាទៀតដល់អ្នកគ្នាហើយក៏ complete ជាមួយនឹង sponsor របស់ខ្ញុំផងដែរជាមួយនឹងនិនចា top up ចង់ដាក់ពេជ្រដាក់ពេជ្រតាមនិនចា top up ប៉ុណ្ណេះ link នៅក្នុង pin comment របស់គ្នាចង់ដាក់ពេជ្រអីចូលទៅកាន់ page គាត់ចង់ដាក់ជាមួយនឹង promotion ថ្មីទៅទៀតដែរហើយក៏ដូចជាមួយនឹង internet ដែលដើរលឿនជាងគេនោះគឺ fast one គឺជា internet លំដាប់ថ្នាក់លេខ1ក្នុងប្រទេសកម្ពុជារបស់យើងណាចង់ដាក់ internet លេង game លេង mobile លេង PC game លេង mobile game តែតទៅ fast one ហើយបើសិនយកតែប្រមើប្រើ promote code ទៅកា42ទៅគឺទទួលបាន 30% discount ហើយជាមួយនឹងបច្ចុប្បន្នកាលគឺមួយខែតែ18ដុល្លារទេអ្នកគ្នាអេ18ដុល្លារ18ដុល្លារទេអញ្ចឹងវាថោកដែរក្នុងមួយខែតែយើងបង់កន្លះឆ្នាំឬមួយឆ្នាំទៅចំណេញអូ30នាទីអញ្ចឹងចាំ30នាទីក្រោយចាំជួបគ្នាអ្នកគ្នាគូក្រោយគឺ Galaxy ជាមួយនឹងតាក្រៃប៉ះអញ្ចឹងអរគុណអ្នកគ្នាមែនតើសម្រាប់ជាមួយនឹង donation មួយចំនួនដែរព្រោះអត់ឈ្នះ challenge ទេដឹងធ្វើមិនទេអត់មានណាគេ challenge ស៊ីសូនឈ្នះផងមានគេ challenge pro ឈ្នះអញ្ចឹងធ្វើឲ្យខ្ញុំមិនបានលុយដូចគ្នាមិនដែរអញ្ចឹងអរគុណច្រើនចាំជួបគ្នាកន្លះម៉ោងទៀតផងដែរអរគុណច្រើនជម្រាបលាជួបគ្នានៅកន្លះម៉ោងទៀតបងទៅណាបងវិញ